ស្អាតទេពុកម៉ែបងប្អូន25ខេត្តក្រុងបាននេះពុកម៉ែបងប្អូនកុំច្រឡំពេជ្របាទធម្មជាតិណានេះគឺជាពេជ្រវិជាសាស្ត្រ GRA ដែលកំពុងពេញនិយមមែនតើហើយអរគុណបងស្រីបាទដែលគ្រប់គ្រងនៅបានការស្រោចបានជាធ្វើជាខ្សែដៃរាហូបាទរាហូចាប់ច័ន្ទបាទនេះមិនចាប់ច័ន្ទនេះចូលចាប់ពេជ្រ GRA ឯងបាទម៉ូតថ្មីបាទអញ្ចឹងពុកម៉ែបងប្អូនដែលគាត់ស្រឡាញ់ជាប្រភេទខ្សែដៃគ្រឿងអលង្ការស្អាតស្អាតបាទគឺពុកម៉ែបងប្អូនអាចអញ្ជើញមកដល់ទីតាំងខ្ញុំបាទផ្ទាល់បាទទីតាំងជាងចម្លាក់ប្រមាណនេះគឺនៅខាងកើតសាលាបឋមសិក្សាជ័យជំនះផ្លូវ376ផ្ទះលេខ250អញ្ចឹងពុកម៉ែបងប្អូនស្រួលរមែនតែនបាទសម្រាប់ពុកម៉ែបងប្អូនអេតលេខខ្ញុំផ្ទាល់លេខ0998677778បាទលេខ Telegram ពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនអេតហ្នឹងគឺស្រួលមកងពុកម៉ែបងប្អូនមកគឺពុកម៉ែបងប្អូនសែនអេតមកគឺខ្ញុំអាចសែន location ជូនហើយអញ្ចឹងពុកម៉ែបងប្អូន25ខាត់ក្រុងក៏អាចកម្មងបានដែរអេត Telegram មួយមួយម្នាក់មួយមកពុកម៉ែបងប្អូនណាបាទអរគុណសម្រាប់ការជួយ like share បាទខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទ